បងបងមកមើលម៉ូតូ Click នេះដេទៅខឹកចេះចុចអត់ឆែចុចចុចទៅខឹកខឹកខឹកហើយលោតសញ្ញាគុយវាអស់អត់អស់អស់អត់រួចណាហើយម៉ូតូនេះគឺខ្នាតធំដែរណាមានបញ្ហានេះយើងធ្វើការដោះឆែកមើលប្រព័ន្ធភ្លើងហើយយើងវាស់វែង scan មើលអីហើយទៅឃើញថាបទបញ្ជាវាមានបញ្ហានេះបទបញ្ជានេះអញ្ចឹងម៉ូតូហ្នឹងអស់ក្រោម215ដុល្លារមានបទបញ្ជា ECM មួយគ្រាប់ផា Smart Key 023 21ហើយនឹងសោស៊ីនមួយសនំណាកងតាក់សោស៊ីនមួយសនំអញ្ចឹងម៉ូតូនេះមានបញ្ហាហើយនេះជាម៉ូតូអឺ Click Vario ដែលមានបញ្ហាហើយមុននឹងយើងដូរយើងមិនមែនចេះតែដូរយើងចាក់វាស់អញ្ចឹងណាយើងចាក់វាស់បកគោលមួយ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 អញ្ចឹងឃើញថាវាមានបញ្ហាឆ្លងភ្លើងណាឆ្លងភ្លើងទាញភ្លើងធ្វើឲ្យលោតសញ្ញាគុយអញ្ចឹងអាបញ្ហាលោតសញ្ញាគុយនឹងវាមានច្រើនករណីវាមានច្រើនករណីវាអាចមកពីអាគុយឬមួយក៏ឆ្លងខ្សែកន្លែងណាមួយអីចឹងទៅប៉ុន្តែម៉ូតូនេះគឺមានបញ្ហាបត់ពជាម៉ាញ់តូហើយនឹងបញ្ហាសនំសោនៅពេលណាដែលយើងដាក់បោះសេនសេនទៅគឺអែមនេះសោគឺក៏យើងប្រើបោះសេននេះក៏ដែរកងតាក់សោខោ smart key សេនមកសនំអញ្ចឹងហើយមានអាកលឹះកែប2ដូចគ្នាអញ្ចឹងអញ្ចឹងតម្លៃ promotion គឺខ្ញុំនៅតែមានទេសម្រាប់ម៉ូតូហ្នឹង215ដុល្លារក្រោម215ដុល្លារមានយើងឆែកប្រព័ន្ធភ្លើងមកស្អាតដាក់បទវិជាម៉ាញ់តូមួយហើយនឹងដុំសោ smart key មួយដុំ បងបងទីតាំងរបស់ខ្ញុំស្រួលហើយណាអានេះគឺជាស្តុបភ្នំពេញថ្មីទៅត្រង់ចេះស្ពាន7មករាដល់ពេលយើងបាត់ស្ដាំចេះអានេះគឺទៅទៅស្តុបដីហុយប៉ុន្តែអាស្តុបនេះស្តុបភ្នំពេញថ្មីអញ្ចឹងបងបងមកដល់ស្តុបភ្នំពេញថ្មីហ្នឹងហើយត្រូវជិះឡើងឡើងមកក្រោយវិញអានេះទៅត្រង់ចេះស្ពាន7មករាបាត់ស្ដាំចេះស្តុបដីហុយអញ្ចឹងបងបងត្រូវជិះមកនេះវិញជិះមកនឹងវិញជិះមកនឹងវិញគឺផ្លូវទៅរោងមូកាំកោផ្លូវទៅរោងមូកាំកោអញ្ចឹងជិះតាមផ្លូវនឹងត្រង់រហូតទៅនឹងឃើញទីតាំងរបស់ខ្ញុំ អញ្ចឹងបងជិះត្រង់ទៅរហូតទីតាំងរបស់ខ្ញុំនៅលើផ្លូវធំនៅលើផ្លូវ598ហ្នឹងគឺអត់បាត់ទៅណាទេនៅលើផ្លូវធំតែម្ដងណានៅលើផ្លូវភ្លោះផ្លូវក្តារយ៉ាងណាណាអញ្ចឹងបងបងជិះមកត្រង់រហូតមកណាជិះមកត្រង់រហូតហើយបងបងនឹងឃើញម៉ាតឡាគីនៅខាងស្ដាំដៃនេះនេះជាប្រភេទម៉ាតឡាគីនៅខាងស្ដាំដៃណាអញ្ចឹងជិះហួសម៉ាតឡាគីហ្នឹងទៀតជិះហួសម៉ាតឡាគីហ្នឹងហើយជិះមកមុខទៀតមកអត់តដល់ទេបងបងនឹងឃើញធនាគារហាក់ថានៅខាងស្ដាំដៃមួយទៀតណាហ្នឹងធនាគារហាក់ថាអញ្ចឹងផ្លូវហ្នឹងគឺត្រូវ100%ហើយអញ្ចឹងបងបងជិះត្រង់មកទៀតជិះតែតិចទៀតដល់ហើយជិះត្រង់មកទៀតរហូតមកបន្ទាប់មកនៅខាងស្ដាំដៃហ្នឹងបងបងនឹងឃើញកន្លែងដូរកង់ឡាន2ណានេះកន្លែងដូរកង់ឡាន2តូបចុកគ្នាហ្នឹងហើយហួសកន្លែងដូរកង់ឡានហ្នឹងប្រហែលជា3 4ផ្ទះដល់ហើយនេះទីតាំងហាងរបស់ខ្ញុំណា ហើយនៅទីតាំងហាងរបស់ខ្ញុំបងបងមើលផ្នែកទៅអាហ្នឹងបានជាទីតាំងហាងរបស់ខ្ញុំចំ100%ណាហើយបងបងមើលនៅខាងមុខផ្ទះណានៅខាងមុខផ្ទះគឺប្រភេទរូបភាពរូបរាងបែបហ្នឹងហ្នឹងគឺរូបភាពហាងខ្ញុំ100%ណាអញ្ចឹងបងបងអាចមើលតាមនឹងបានណានៅក្នុងទល់មុខខ្ញុំនេះកន្លែងដូរកញ្ចក់ឡានហើយកន្លែងនេះកន្លែង